កម្ពុជាបន្តធ្លាក់ភ្លៀងពេញមួយសប្តាហ៍ទៀតដោយទទួលឥទ្ធិពលពីប្រព័ន្ធសម្ពាធទាបប្រទេសក្បែរខាងទស្សនវិជ្ជាជាទីមេត្រីក្រសួងធនធានទឹកនិងអូតូនីយមបានចេញនៅសេចក្តីជូនដំណឹងនាព្រឹកថ្ងៃទី1ខែសីហាឆ្នាំ2023នេះថាកម្ពុជាអាចនឹងមានភ្លៀងធ្លាក់លាយឡំដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់ពេញមួយសប្តាហ៍បន្តទៀតដោយសារទទួលឥទ្ធិពលពីប្រព័ន្ធសម្ពាធទាបអូសបន្លាយលើភាគខាងជើងនៃប្រទេសឡាវនិងប្រទេសវៀតណាមចាប់ពីថ្ងៃទី2រហូតដល់ថ្ងៃទី8ខែសីហានេះក្រសួងបានអះអាងថាប្រទេសជាណាចក្រកម្ពុជាទទួលឥទ្ធិពលពីប្រព័ន្ធសម្ពាធទាបអូសបន្លាយលើភាគខាងជើងប្រទេសឡាវនិងប្រទេសវៀតណាមគួបផ្សំនឹងខ្យល់មូសុងនិរដីក្នុងកម្រិតមធ្យមដែលឡែកក្នុងមហាសមុទ្រប៉ាស៊ីហ្វិកជួឈ្មោះខាណុនកំពុងធ្វើដំណើរឆ្ពោះទៅភាគខាងកើតនៃប្រទេសចិនខណៈទាំងនេះនឹងធ្វើឲ្យភ្លៀងនៅតែបន្តធ្លាក់ជាបន្តបន្ទាប់ពេញផ្ទៃប្រទេសដោយក្នុងនោះតំបន់ទំនាបកណ្ដាលមានសីតុណ្ហភាពជាអបបរមាចន្លោះពី23ទៅ25អង្សាសេនិងសីតុណ្ហភាពជាអតិបរមាវិញនោះមានចន្លោះពី32ទៅ34អង្សាសេរីឯតំបន់កំពង់រាបមានសីតុណ្ហភាពអបបរមាពី22ទៅ24អង្សាសេនិងសីតុណ្ហភាពជាអតិបរមាចន្លោះពី31ទៅ33អង្សាសេដែលធ្វើឲ្យតំបន់ទាំងពីរខាងលើនេះអាចនឹងមានភ្លៀងធ្លាក់ក្នុងកម្រិតពីតិចទៅមធ្យមលីឡំដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់ទស្សនវិជ្ជាជាទីមេត្រីរីឯតំបន់មាត់សមុទ្រវិញមានស្ថានភាពជាអបបរមាចន្លោះពី22ទៅ24អង្សាសេនិងសីតុណ្ហភាពជាអតិបរមាវិញនោះមានចន្លោះពី29ទៅ33អង្សាសេតំបន់នេះអាចនឹងមានភ្លៀងធ្លាក់ពីកម្រិតបង្គូទៅច្រើនលីឡំដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់ចំណែកនៅលើផ្ទៃសមុទ្រក៏នឹងមានខ្យល់បក់បោកខ្លាំងព្រមទាំងរលកសមុទ្រមានកម្ពស់ខ្ពស់ផងដែរ